ក្នុងទិវាសេរីភាពសារព័ត៌មានអ្នកកាសែតបារាំងពីព័ត៌មានខ្លែងៗនឹងចង់ឲ្យរួមគ្នាលើកកម្ពស់សន្តិភាពក្រសួងមហាផ្ទៃបានទទួលលក្ខន្តិកៈរបស់បកប្រឆាំងក្រសួងយុទ្ធសាស្ត្រក្រុងបន្ទូបន្ថយទោសទណ្ឌ 3ថ្ងៃទី3ឧសភានេះគឺជាទិវាសេរីភាពសារព័ត៌មានអង្គការ UNESCO ការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិក្រសួងព័ត៌មានក្លឹបអ្នកកាសែតកម្ពុជានិងស្ថាប័នធ្វើការពាក់ព័ន្ធនិងសារព័ត៌មានមួយចំនួនទៀតបានប្រារព្ធពិធីអបអរទិវា3ឧសភានេះក្រោមប្រធានបទប្រព័ន្ធផ្សព្វផ្សាយបែបថ្មីឱកាសថ្មីនៃការប្រជុំថ្មីការប្រជុំថ្មីគឺព័ត៌មានខ្លាំងខ្លាយដែលអ្នកសារព័ត៌មានយល់ឃើញស្របគ្នាថាជាបញ្ហាដែលត្រូវរ
ពេលដែលសារព័ត៌មានបែបថ្មីដោយចំពោះបណ្ដាញសង្គមតែម្ដងកំពុងតែរីកលូតលាស់យ៉ាងខ្លាំងនេះគឺជាការកត់សម្គាល់របស់លោកប៉ែនបូណាប្រធានក្លឹបអ្នកកសិកម្មកម្ពុជានិងជានិពន្ធនាយកទូរទស្សន៍ភីអិនបើតាមលោកប៉ែនបូណាការមកដល់នៃបណ្ដាញសង្គមបាននាំមកនៅឱកាសនៃការប្រមូលនិងផ្សព្វផ្សាយព័ត៌មានបានលឿនរហ័សប៉ុន្តែវាក៏បាននាំមកនៅការប្រឈមថ្មីផងដែរនោះគឺព័ត៌មានខ្លាំងៗ ប្រធានក្លឹបអ្នកកសិកម្មបញ្ជារូបនេះសង្កេតឃើញថាការលូតលាស់នៃបណ្ដាញសង្គមបានខ្លាយទៅជាវេទិកាមួយដ៏សម្បូរបែបសម្រាប់ដំណឹងគ្រប់ប្រភេទទាំងដំណឹងពិតនិងមិនពិតចង់ឬមិនចង់ការនេះបានធ្វើឲ្យពលរដ្ឋទូទៅពិបាកបែងចែកថាមួយណាជាការពិតនិងមួយណាជាដំណឹងក្លែងក្លាយក្នុងន័យនេះលោកបានលើកឡើងពីតួនាទីដ៏សំខាន់របស់អ្នកសារព័ត៌មានអាជីពដែលត្រូវប្រើជំនាញវិជ្ជាជីវៈរបស់ខ្លួនឲ្យអស់ពីលទ្ធភាពដើម្បីប្រយ
ដែលមានការបកស្រាយខុសច្បាប់ដោយសារតែមានការបកស្រាយខុសច្បាប់ដែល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 មាន
ចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនថានៅស្ថាប័នលោកស្រីតំណាងខ្លះត្រូវបានតាមដានពិនិត្យនិងផ្ទៀងផ្ទាត់រាល់សប្តាហ៍ដើម្បីបញ្ជាក់ពីការពិតជាមុនសិនទើបចេញសារជាក្រោយជាការបន្ថយថាទូនីតិរបស់អ្នកសារព័ត៌មានគឺត្រូវបង្ហាញពីការពិតប៉ុន្តែមិនមែនការពិតទាំងអស់គួរតែត្រូវបានផ្សព្វផ្សាយជាសាធារណៈទេលោកឆៃសុផលមន្ត្រីគម្រោងថ្នាក់ជាតិនៃអង្គការយូនីស្កូបានសង្កត់ធ្ងន់ថាការពិតមួយចំនួនមិនអាចផ្សាយបានព
ដែលបង្កជំនួសហើយផ្សព្វផ្សាយតែការពិតដែលលើកកម្ពស់សន្តិភាពទៅប្រសើរ គាត់ជំរាបជូនថានៅក្នុងពិធីអបអរទិវាសេរីភាពសារព័ត៌មានកាលពីព្រឹកមិញនេះក៏មានការលើកឡើងផងដែរអំពីករណីនាយករងវិទ្យុអាស៊ីសេរីដែលត្រូវបានតឡាកាកោះហៅទៅបំភ្លឺដោយសង្ស័យថាបានបន្លំខ្លួនចូលពន្ធនាគាររដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញារិទ្ធបានគូបញ្ជាក់ថាការស្វែងរកព័ត៌មានទាក់ទងទៅនឹងសកម្មភាពក្រៅច្បាប់ជាគោលការណ៍អាចកសែតអាចលាក់អត្តសញ្ញាណរបស់ខ្លួនបានប៉ុន្តែអ្នកកសែតមិនត្រូវលា
ដែលបានបង្ហាញពីការបំណងចង់ជីវិតនៅក្នុងសម័យសង្គ្រាមរដ្ឋមន្ត្រីក្រសួងព័ត៌មានបានបង្ហាប់ឲ្យដឹងពីគម្រោងបង្កើតសារមន្ទីរព័ត៌មានដំបងបង្អស់នៅកម្ពុជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាបំណងរបស់លោកខៀវកញ្ញារិទ្ធនិងសហការីរួមអាជីពប៉ុណ្ណោះបើដែលបំណងនេះនឹងសម្រេចឬក៏យ៉ាងណាក៏ត្រូវឆ្លងកាត់ការអនុញ្ញាតពីរាជរដ្ឋាភិបាលជាមុនសិនលោកខៀវកញ្ញារិទ្ធ ยึดกึศทางประชาปีเทียบยึดมันเรียบจำทัดการมุ้ยเดี๋ยวเทียบประรอดไปบรรจาเจียสระตีสาบความมีมุ้ยแต่คำนู้ยึดมันเรียนแต่งงานการแต่สาบความมีเสสชุดตัวต้องได้ยึดมันเรียบจำสมบูรณ์สำเร็จยึดมันสมบูรณ์รูปทอดแบบแน่นแสนแบบยึดแต่ตัวเจียบานแต่บานสุขการสมบูรณ์เมาแต่บานแบบใบชั่วหรือแต่บานบัดฟองชีวิตไอ้ไอ้สาบการนั้นไอ้ยึดเรียบจำเจียสระตีมุ้ยยึด นึกถึงในใจเราคือยึดคือทำพิธีการเทียบสันติรีรัฐบาลนะไปยืมเงินทางการนึกยึดให้เรียบจำที่สระตีสาบความมีมุ้ยบ้างยืมยืมเงินสาบความมีเด็กร้อนยืมมาแม่นคือการสระตีรอดเส้น
ហើយយើងធ្វើការនោះស្ថានភាពមួយតាំងតែងណាទាំងតាំងតែងតែក្នុងផ្នែកសំភារៈតាំងតែងតែថាវិការតាំងតែងតែពេលវេលាទៀតហើយយើងជាអ្នកថាធ្វើឲ្យពិភពលោក នៅថ្ងៃទី3ខែឧសភានេះផងដែរលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានតបលិខិតមួយជាមួយលោកយឹមសវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកប្រឆាំងថាក្រសួងមហាផ្ទៃបានទទួលរួចហើយនៅលិខិតស្នើសុំដំណកលក្ខន្តិកៈគណៈបកប្រឆាំងក្រោយពីគណៈបកនេះធ្វើវិសោធនកម្មកាលពីថ្ងៃទី23ខែមេសានាយនាំពាក្យក្រសួងមហាផ្ទៃបានថែមថាក្រសួងបានទទួលជាផ្លូវការនៅលក្ខន្តិកៈរបស់បកប្រឆាំងហើយសឹងភារៈរីកា លិខិតចុះថ្ងៃទី3ខែឧសភារបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានទទួលរួចហើយនៅលិខិតរបស់គណៈបកសង្គ្រោះជាតិពាក់ព័ន្ធនឹងសំណើសុំដំណកលក្ខន្តិកៈគណៈបកសង្គ្រោះជាតិដែលមានសមាជិកវិសាមញ្ញគណៈបកបានធ្វើវិសាស្ត្រកម្មលើប្រកាស 75ថ្មីទៅជាប្រកាស 45ថ្មីមួយនឹងបានអនុម័តការតម្រូវលេខរៀងចម្ពោះទី10ទៅជាចម្ពោះទី9វិញអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភាបានថ្លែងប្រាប់វិទ្យុបរិញ្ញអន្តរជាតិនៅថ្ងៃទី 3ខែឧសភាថាខ្លឹមសារនៃលិខិតនេះគឺក្រសួងមហាផ្ទៃបានទទួលជាផ្លូវការនៅលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិលោកលើកឡើងថារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចុះហត្ថលេខាលើលក្ខន្តិកៈរបស់ខ្លួនដែលដាក់តម្កល់នៅក្រសួងមហា
ក្នុងលិខិតរបស់រដ្ឋមន្ត្រីក្រសួងមកផ្ទៃមិនមានចំទាស់អ្វីទៅនឹងលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិទេហើយចាប់ពីពេលនេះតទៅគណៈបកនឹងអនុវត្តទៅតាមលក្ខន្តិកៈដែលបានតម្កល់នៅក្រសួងមកផ្ទៃ គូជំរាបជូនថាគណៈបកសង្គ្រោះជាតិនិងក្រសួងមកផ្ទៃបានការពៀបតាមតាំងជាមួយគ្នាយ៉ាងខ្លាំងក្រោយពីគណៈបកប្រឆាំងមួយនេះបានធ្វើសមាជិកបក់ខ្លួនដើម្បីជ្រើសរើសថ្នាក់ដឹកនាំបន្ទាប់ពីលោកសមរង្ស៊ីលាលែងពីប្រធានគណៈបកក្រសួងមកផ្ទៃនិងគណៈបកប្រឆាំងបានខ្វែងគ្នាលើលក្ខន្តិកៈរបស់គណៈបកប្រឆាំងត្រង់ប្រកាសសារសម្ពីថ្មីដែលនិយាយពីការជ្រើសរើសអនុប្រធានគណៈបកថ្មីគណៈបកសង្គ្រោះជាតិកាលពីសមាជិកថ្
ការជ្រើសរើសអនុប្រធានមិនទាន់បានកំណត់ពេលវេលានៅឡើយទេចំពោះសមាជិកភាពអនុប្រធានគឺមានលោកអេងចៃអៀងលោកស្រីមូសុខួរនិងលោកពលហំដែលគណៈបកបានជ្រើសរើសកាលពីថ្ងៃទី2ខែមិនិលកន្លងទៅ ទន្ទឹមនឹងនេះក្រសួងមហាផ្ទៃនៅថ្ងៃទី3ឧសភានេះក៏បានប្រកាសឲ្យគណៈបកនយោបាយទាំងអស់ដែលបានចុះបញ្ជីរួចរាល់ហើយនោះប្រញាប់ប្រញាល់ទៅបំពេញបែបបទនិងលក្ខខណ្ឌបន្ថែមដើម្បីទទួលបាននូវសុពលភាពនិងអាចធ្វើសកម្មភាពស្របច្បាប់ដូចមានចែងក្នុងមាត្រា19ថ្មីនិងមាត្រា38ថ្មីនៃច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយចំពោះបែបបទដែលបានបំពេញរួចត្រូវផ្ញើទៅក្រសួងមហាផ្ទៃឲ្យបានមុនថ
ដោយសារតែអ្នកដែលអាចមិនទាន់គ្រប់លក្ខខណ្ឌច្បាប់សុនមេសាជួនព័ត៌មាន នៅទីបំផុតក្រសួងយុតិធម៌បានសម្រេចបន្ធូរបន្ថយទោសចំនួនតែ 35នាក់តែប៉ុណ្ណោះសម្រាប់ពិធីបុណ្យពិសាខបូជានាពេលខាងមុខនៅក្នុងនោះមានស្ត្រី 3នាក់ប៉ុន្តែមិនមានឈ្មោះសកម្មជនគណៈបក្សសង្គ្រោះជាតិឬក៏សកម្មជនសិទ្ធិមនុស្សនោះទេមន្ត្រីជាន់ខ្ពស់គណៈបក្សប្រឆាំងលោកអេងឆាអៀងបានអះអាងថាគ្មានអ្វីប្លែកនោះទេដែលសមាជិកនៃគណៈបក្សនយោបាយឬក៏សកម្មជនសិទ្ធិមនុស្សមិនមានឈ្មោះក្នុងបញ្ជីបន្
ដែលមានចំនួននយោបាយជាមួយនឹងគណៈបកសង្គ្រោះជាតិនោះចំពោះករណីនេះលោកកឹមសុនធិភាពអ្នកនាំពាក្យក្រសួងយុទ្ធភ័ពបានបញ្ជាក់ថាក្រុមអ្នកទោះជាប់ពន្ធនាគារទាំងអស់រួមទាំងគណៈបកនយោបាយឬក៏សង្គមស៊ីវិលត្រូវតែគោរពទៅតាមលក្ខន្តិកៈច្បាប់ទើបទទួលបានការលើកលែងទោសច្បាប់ដែលបានចែងថាអ្នកទោះទាំងអស់ត្រូវបានកាត់ទោសជាស្ថាពរ
ហើយលោកបានបន្តទៀតថាគ្មានការលើកលែងទោសណាដែលត្រូវដាក់កូតាទៅដល់គណៈបញ្ញុបាយឬក៏សង្គមស៊ីវិលនោះទេអ្នកនាំពាក្យក្រសួងយុតិធម៌បានបន្តទៀតថាគណៈបប្រឆាំងឬក៏សង្គមស៊ីវិលអាចតវ៉ាបានប្រសិនបើមានភាពអយុត្តិធម៌ចំពោះការលើកលែងទោសនិងបន្ធូរបន្ថយទោសនេះបន្ថែមពីនេះលោកកឹមសុនធិភាពបានស្នើឲ្យសង្គមទាំងមូលត្រូវជឿជាក់លើក្រសួងយុតិធម៌នៅក្នុងការជ្រើសរើសពីព្រោះថាក្រសួងមានគណៈកម្មការចំនួន 2 ដែលមានសមា
ហើយអ្នកដែលមានបទឧក្រិដ្ឋមានតិចតួចបំផុតដែលអាជ្ញាធរចាំបាច់ត្រូវតែដាក់បញ្ចូលដោយសារតែស្ថានភាពលំបាកជាក់ស្ដែងរបស់អ្នកទោះនោះគឺដោយសារតែបាត់បង់ស្មារតីចាស់ជរាខ្លាំងពេកនិងមានជំងឺធ្ងន់ធ្ងរដែលពិបាកនៅក្នុងការព្យាបាល ជាសង្ឃឹមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីខែបន្ទាប់ពីបានជួបជាមួយនឹងលោកនេតានយ៉ាហ៊ូនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងទទួលជួបលោកម៉ាម៉ូតអាបាប្រមុខដឹកនាំប៉ាឡេស្ទីននៅសេតាវីមាននៅថ្ងៃពុធទី3ឧសភានេះការទទួលជួបនិងប្រមុខដឹកនាំប៉ាឡេស្ទីននាពេលនេះគឺបានបង្ហាញពីក្តីសង្ឃឹមខ្លះទាក់ទងទៅនឹងគោលនយោបាយរបស់រដ្ឋាភ
ប្រមាណខែមុននេះពីព្រោះលោកដូណាល់ត្រាំបានប្រកាសគោលជំហរមិនចង់ឲ្យប៉ាឡេស្ទីនក្លាយជាប្រទេសឯករាជ្យសូមស្ដាប់មុំពីសេ មុននឹងមានថ្ងៃនេះលោកម៉ាម៉ូតអាបាសបានជួបជាមួយមន្ត្រីធំៗរបស់រដ្ឋាភិបាលថ្មីអាមេរិកច្រើនអ្នកមកហើយនៅតំបន់រ៉ាម៉ាឡាដូចជាបានជួបលោកប្រធានស៊ីអានិងអ្នកតំណាងពិសេសរបស់លោកដូណាល់ត្រាំឆ្លងកាត់ជំនួបទាំងនេះលោកអាបាសបានអះអាងថារដ្ឋាភិបាលរបស់លោកដូណាល់ត្រាំខុសពីអ្វីដែលគាត់ធ្លាប់គិតគឺរដ្ឋាភិបាលនេះបានសម្ដែងពីការយកចិត្តទុកដាក់មកលើការប្រឹងប្រែងរកសន្តិភាពរវាងអ៊ីស្រាអែលនិងប
ដំណោះស្រាយសន្តិភាពយូរអង្វែងរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនមានតែមួយគត់គឺត្រូវទទួលស្គាល់ប៉ាឡេស្ទីនជាប្រទេសឯករាជ្យស្មើភាពគ្នានឹងអ៊ីស្រាអែលជាការកត់សម្គាល់លោកដូណាល់ត្រាំហាក់បានកែប្រែគោលជំហរភាគច្រើនក្នុងសំណុំរឿងកិច្ចការអន្តរជាតិខុសគ្នាពីអ្វីដែលគាត់ធ្លាប់បានស្រែកសន្យាក្នុងពេលឃោសនាបោះឆ្នោតអ្នកវិភាគជាច្រើនបានយល់ថាគ្រាន់តែលោកដូណាល់ត្រាំបានអញ្ជើញប្រមុខដឹកនាំដែនដីប
ជំនួសរវាងលោកដូណាល់ត្រាំនិងលោកអាបាសនៅថ្ងៃនេះគេមិនរំពឹងថានឹងបានលទ្ធផលធំដុំឡើយជាក់ស្ដែងគ្មាននរណាដឹងទេថាលោកដូណាល់ត្រាំមានបំណងចង់ស្នើដំណោះស្រាយបែបណានោះទេលោកត្រាំគ្រាន់តែបាននិយាយអះអាងប្រាប់អ្នកកាសែតកាលពីសប្ដាហ៍មុនថាវាគ្មានហេតុផលអ្វីដែលអ៊ីស្រាអែលនិងប៉ាឡេស្ទីនមិនអាចមានសន្តិភាពនឹងគ្នានោះឡើយសំណុំរឿងអ៊ីស្រាអែលនិងប៉ាឡេស្ទីនគឺជារឿងស្មុគស្មាញបំផុតលោកបារ៉
ដែលមានមុនឆ្នាំ1970ហើយបិទបញ្ចប់ការដាក់អាណានិគមរបស់អ៊ីស្រាអែលទៅលើតំបន់ស៊ីសូដានីតំបន់ហ្គាហ្សានិងតំបន់យេរូសាឡឹមខាងកើតមួយវិញទៀតការខ្វែងគំនិតគ្នារវាងអាញាធរកណ្ដាលប៉ាឡេស្ទីននិងក្រុមហាម៉ាស់ដែលគ្រប់គ្រងតំបន់ហ្គាហ្សានោះក៏អាចឧបសគ្គដល់ការប្រឹងប្រែងរបស់លោកម៉ាម៉ូតអាបាស់ផងដែរ នៅជិតខេត្តពតិបៃឧសភានេះបេក្ខជនប្រធានាធិបតីបារាំងទាំងពីររូបគឺលោកអេម៉ានូអាល់ម៉ាក្រុងនិងលោកស្រីម៉ារីលេប៉ែនត្រូវចូលរួមធ្វើការតស៊ូមតិតាមកញ្ចក់ទូរទស្សន៍ដោយផ្ទាល់ដែលមានបណ្ដាពលរដ្ឋបារាំងរាប់លាននាក់តាមដាននៅក្នុងបរិបទមិនច្បាស់លាស់ចំនួនអ្នកអវត្តមានអាចមានច្រើនខ្លាំងនិងមានអ្នកស្ទាក់ស្ទើរចិត្តច្រើនដូច្នេះប្រកាសតែជជែកដេញដោលនៅ4ថ្ងៃមុនការបោះឆ្នោតជុំទី2ជួនមកដល់អាចន
ភេរវកម្មមួយបានកើតឡើងនៅកណ្ដាលក្រុងកាប៊ូលរដ្ឋធានីអាហ្វហ្គានីស្ថាននៅថ្ងៃពុធទី3ឧសភានេះដោយបានសម្ដៅទៅលើក្បួនធ្វើដំណើររបស់កងទ័ពអង្គការអូតង់យ៉ាងហោចណាស់មានមនុស្សស្លាប់8នាក់ដែលសត់សឹងតែជាប្រជាជនសាមញ្ញនិងរបួសមួយ25នាក់ដែលនៅក្នុងចំណោមអ្នករបួសមានទាហានអូតង់ចំនួន3នាក់ភេរវកម្មនេះត្រូវបានគេដាក់ការសង្ស័យទៅលើក្រុមតាលីបង់ដែលនៅប៉ុន្មានថ្ងៃមុននេះមានការព្រមានថាពួកគេនឹងវាយប្រ
ប្រជាជនខ្មែរនៅក្នុងប្រទេសអាមេរិកបានចាប់ខ្លួនអ្នកបង្កើតមូលនិធិអន្តរជាតិដែលបានបង្កើតកងកម្លាំងប្រជាជនខ្មែរនៅក្នុងប្រទេសអាមេរិកប្រចាំទីក្រុងកាប៊ូលភេរវកម្មដែលមើលទំនងគឺសម្ដៅវិប្រហាទៅលើកងទ័ពរបស់អង្គការអូតង់ដែលបានធ្វើដំណើរឆ្លងកាត់នៅទីនោះក៏ប៉ុន្តែវាបានទៅសម្លាប់ប្រជាជនស្រុតត្រង់ចំនួន 8នាក់និងរបួសជាង 20នាក់ទៀតក្នុងចំណោមអ្នករបួសមានទាហានអូតង់ចំនួន 3នាក់អ្នកនាំពាក្យបេសកកម្មអូតង់ប្រចាំអាហ្វហ្គានីស្ថានបានបញ្ជាក់ថាទាហានដែលរបួសទាំង 3នាក់នោះពុំស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ធ្ងន់ធ្ងរទេទាហានអូតង់ដែលជាមុខសញ្ញានៃភ
ការខូចខាតយោងតាមសាកសីកម្លាំងគ្រាប់បែកបានធ្វើឲ្យរញ្ជួយបែកកញ្ចក់នៅជុំវិញចម្ងាយដល់ទៅ 600 ម៉ែត្រអាជ្ញាធរអាហ្វហ្គានីស្ថានបានអះអាងថាវាគឺជាការបង្ក្រៃគ្រាប់បែកដាក់នៅក្នុងរថយន្តមកទល់ពេលនេះនៅពុំទាន់មានក្រុមភេរវកម្មណាមួយចេញមុខថាជាអ្នកបញ្ជាឲ្យធ្វើភេរវកម្មនេះទេក៏ប៉ុន្តែការពីថ្ងៃសុក្រកន្លងទៅក្រុមតាលីបង់បានចេញសេចក្តីប្រកាសមួយដោយបានគម្រាមថាចាប់ពីពេលនេះទៅពួកគេនឹង
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជួបនឹងញឹមសុផលនៅថ្ងៃនេះសុផលបានជួបសម្ភាសលោកមឿនជីណារិតលោកលើកឡើងថាវិស័យព័ត៌មានខ្មែរមានភាពវិជ្ជមានជាទូទៅនៅឆ្នាំ2017នេះក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបាត់អន្តរកម្មពីអៀងសុកមេងជំវិញថាតើការតស៊ូមតិរវាងបេក្ខជនប្រធានាធិបតីបារាំងទាំងពីរអាចបដូរទៅនៅឆ្នាំដែរឬទេនៅក្នុងនាទីបាត់យកការរបស់យើងនៅថ្ងៃនេះស្រីសុភ័ក្រលើកឡើងពីអ្នកដំណើររីករាយនឹងវត្តមានស្ពានអាកាសថ្មើរជើងកាត់ទៅទឹងផ្លូវលើកដំបូងនៅកម្ពុជាម្ដុំផ្សារចម្ពោះវ័ននៅនឹងចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុកមិញភ្ញៀវប្រចាំថ្ងៃប្រទេសកម្ពុជាបានប្រារព្ធពិធីអបអរទិវាសេរីភាពពិភពលោកនៅថ្ងៃទី3ឧសភានេះដូចជាប្រទេសនានាដែរដែលមានការចូលរួមរវាងក្រសួងព័ត៌មាននិងអង្គភាពកាសែតនានារួមទាំងអង្គការអន្តរជាតិផងដែរលោកមឿនឈីណារិតនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកព័ត៌មានបានថ្លែងថាលើកឡើងករណីលោកជនច័ន្ទបុតចេញស្ថានភាពសារព័ត៌មានខ្មែរនៅឆ្នាំ2017នេះមានលក្ខណៈប្រសើរជាងកាលពីឆ្នាំទៅប្រសើរដោយសារមិនមានអ្នកសារព័ត៌មានណាម្នាក់ត្រូវបានសម្លាប់ដោយសារតែការបំពេញវិជ្ជាជីវៈរបស់ខ្លួនជាបន្តទៅទៀតនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងញឹមសុផលនិងលោកមឿនឈីណារិតជម្រាបសួរលោកមឿនឈីណារិតបាទជម្រាបសួរបាទ
ในไงดีบ้างในไงที่ใบใครอุสเพียนี่คือจะไงทีวีเสรีเพียบสารพอร์มิ้นปีพบโลกปฏิกรรมวิจัยก็โจรวมออกออดาวทีวีนี่อย่างสอสะสอสามพองได้เมื่อเต้หะโดยจีเมียนเพียบอัตถกอธอมหักแหะจีนชนำกันลองสำหรับโลกขนมเนียมสถาบันบรรณาบรรดาวิสัยสารพอร์มิ้นไอเกเรียมุ้ยตาเมียนกากรสมกอลธาสถานะเพียบตูเตอร์ในวิสัยสารพอร์มิ้นในกัมพูชีนั้นเมียนกาปีพอดอกปีนี่บ้าง ก็ตามเมื่อเป็นเจอร่วมยุ่งเคยทาโฆษณาปีก่อนดอมตอนนี้อาจจะเกี่ยวกับสายเพียบซาปอมเป็นเพื่อนปฏิกรรมเสียงเรื่องเกี่ยวกับซาเรื่องงานบนบนที่รู้ซาหรือว่าดอลคายอุสเพียจำปีก่อนดอมตอนนี้มันตอนเมียนเนี่ยซาปอมเป็นเรื่องจะเลยเรื่องกายเด้ บัตรตาเอาไว้ตึกได้จีการก็สมกรธาเมียนการีจำรานเลวิสัยซาปอร์เมียนให้นังเอาไว้ตึกได้บางห้างปีจำนวนอาวิจเมียนในขนมดำนาคาดีวอดในวิสัยซาปอร์เมียนขมาดำนาคเนียนได้บัตรบัตรการีจำรานนั่นคือทางการยุ่งความตีขึ้นในสไลเพียบริบอลยาซาฮอฟอร์เมียนก็โดนเชียร์ตัดตับกัจจระบอลยาซาฟอร์เมียนในเครื่องสังคมเชียร์สัปดาห์ค่ะโดนเชียร์มีพิษหอบอาหารเราทำบางรอดเซ็งเซ็ง ต้นซ้ำเคลียร์ในการตัวสไลเปลี่ยนฉบับสไลปีสัตว์ตัวปอดเหมือนยังเป็นเครือข่ายในชั้นปีปอดลำต้นนี้ที่ชั้นนำทีมวยเขาได้รัฐบาลได้เมียนกระทรวงปอดเหมือนบานเจนมกเรียกจอมตัวเชียร์ปีซีมวยและเครื่องกระทรวงปอดเหมือนทำใบอปอซาเจอเตรียมสไลปีสาปอดเหมือนในครบโลกนี้ดังเมื่อยังเป็นนักเรียนจำนวนวิจิตรเหมือนเคยทำ เด็กตัวก้าเพื่อที่จะโกนสุนทรบอหรือรัฐบาลเป็นการเรียนรัฐบาลก็สร้างบ้านสุนทรีในสไลเปียสาปอดเลี้ยงยาสาปอดเลี้ยงจะอาจบ่งเป็นการเรียนตามอาชีพบอกล้วนโดยเสรีจะขึ้นทางข้อเปลี่ยนระบบมันมุ่งข้อเปลี่ยนบรรดาประเทศทางคลาสได้เรียนการจับสิรุษ จำพูฮอการอนุวัตจางเนี้ยหรือบอกเนี่ยซาปอร์เมียนการจับเสือรถนี้คือจังสำดาวจนเลือกการเสือรถสินเล็กเสือม้วนบนเงินกาป้ายคนตายใบยืนสินเล็กเสือเลือกกระเทียบเสียอวิชเชนเวงจึงเคยทำตัวใบเสียโกสุนเฮรัฐาสิบาตัวใบเสียฉบับซาปอร์เมียนหรือก็ฉบับกระเทียบเหมือนเงินการจับเสือรถเสือม้วนจำพูฮอการบนเป็นจางเงินชีวิตเนี่ยซาปอร์เมียนเลย แต่เนี่ยซาปอร์เมียนเครื่องไอเจ็ดได้กินแต่เสือรถส่วนไอก็จะไปรถเครื่องไอตามระยะการได้ก็มันเฮียนเฟอร์สเตอร์ยูริซาปอร์เมียนจะจองนังปัญหาสำรองสำราปัญหาหรือซาจะจองนังการในอำเภอสุดท้ายจะจองนังการในกัดไปเจอโคชบัฟจะจองนังการหรือยกเลิกนังปัญหาอันที่จะพอจะไปเจ็ดจะพอนังมันไปส่วนพวกก็โดยเชื่อมูลในเรื่องงานจิตาม มีให้คือจะยืนเป็นนักศึกษาที่สุดยอดในประเทศเยอรมันยังเสียสละและมีซาปอร์เยอรมันเรียนการศึกษามันเรียนเรียนการปอร์เมียนดาร์ซาร์ในจุดตรงสุดท้ายเอาอย่างเป็นเรื่องจริงจังจบแต่ในวันนี้เป็นการบดเราช่วยสิ่งใดนี่ในประเทศคือท่าเราเป็นแล้วเราเป็นบดบริบาลตลาดค้าก็หาเอาบางครั้งล้วนจะต้องนำการได้จับประกันทางก็ตามบ่มลองล้วนจะเป็นเรื่องที่ไม่ต่อให้จบปอร์เมียนเนาะ เป็นน้องมนยังก่อนหนึ่งไรหลังสลากานุยกชนเป็นบดบางคลิกล้วนไปแก่ตัวเองดังปัญหานี่คือเชื่อกลุ่มรู้มัวดาเชื่ออดีตคนที่เอาวุฒิเรียนแดงเสนาหน้าซาปอร์เมียนที่เพิ่งครองหัวเยอะหน้าซาปอร์เมียนเพิ่งครองก็ตายแต่เมื่อเจอซาปอร์เมียนอันตรายเชื่อ เกี่ยวกับวัดตรงในปรุงด้านในสไลเปียสาปอร์เมียนปรุงด้านในสไลเปียในการวัดต่างเงินบางก่อนจนมาสัญญาการเคลื่อนทางเนี่ยสาปอร์เมียนส่วนขั้วเหมือนเนี่ยในขนมองค์พระสาปอร์เมียนอันตรายเชียนน้อยสถาบันสลากาก็หาดำใบบ่มลือจะจองนึงการสาปอร์เมียนและติดตามบรรลองเคลื่อนลบเป็นน้องเงินสาปอร์เมียนสลบกดงานในการเรียน
បាទនៅឆ្នាំ2017នេះគេនាំគ្នានិយាយពីប្រព័ន្ធផ្សព្វផ្សាយបែបថ្មីឱកាសថ្មីនិងការប្រជុំថ្មីតួនាទីរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងការលើកស្ទួយឲ្យសង្គមមានយុត្តិធម៌ការរួបរวมនិងសន្តិភាពលោកមឿនឈិនរិតតើលោកមើលឃើញថាប្រព័ន្ធផ្សព្វផ្សាយកម្ពុជាបច្ចុប្បន្នបានលើកស្ទួយសង្គមឲ្យមានយុត្តិធម៌និងការរួបរวมដោយសន្តិភាពយ៉ាងណាដែរបាទ បាទតើខ្ញុំសំផល់តាមទឹកបាទតាមសំណួររបស់លោកប្រាជ្ញាថាប្រព័ន្ធផ្សព្វផ្សាយបែបថ្មីនេះអាចសម្ដែងទៅលើទីតាំងនិយាយមីឌៀគឺសម្ដែងទៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមមែនទេបាទបាទប៉ុន្តែខ្ញុំចង់បញ្ជាក់អំពីការលើកស្ទួយសង្គមរបស់ប្រព័ន្ធផ្សព្វផ្សាយឲ្យមានយុត្តិធម៌និងការរួបរวมនិងសន្តិភាពនឹងជាមុនសិនមុននឹងឈានទៅដល់និយាយអំពីប្រព័ន្ធផ្សព្វផ្សាយបែបថ្មីបាទ បាទតាមពិតទៅប្រព័ន្ធផ្សព្វផ្សាយនេះគឺដើរតួនាទីសំខាន់ណាស់ក្នុងការបង្រួបបង្រួមជាតិក៏ដូចជាលើកស្ទួយឲ្យមានសន្តិភាពនៅក្នុងសង្គម ហើយយើងធ្លាប់ដឹងហើយបទពិសោធន៍របស់យើងកាលពីឆ្នាំ2003ក៏ខ្ញុំចាំនោះគឺដោយសារតែប្រព័ន្ធផ្សព្វផ្សាយយើងនឹងហើយដែលបានបង្កឲ្យមានបញ្ហាសាងសង់រវាងប្រទេសកម្ពុជាយើងនិងប្រទេសថៃដែលពេលនោះមានការបដិបំផ្លាញស្ថានទូតថៃមានការវាយប្រហារទៅលើក្រុមហ៊ុននិង ដែលជួយការរបស់អសិលជាតិខាងនៅក្នុងប្រទេសកម្ពុជាយើងបញ្ហានេះគឺដោយសារតែសញ្ញាសាព័ត៌មានយើងគាត់ធ្វើសេចក្តីរាយការណ៍ដល់ខុសឆ្គងដារាភិយជនថៃម្នាក់បានហាងថាប្រសាទអង្គរវត្តគឺជារបស់ថៃហូតដល់មានជាជំរងសម្រាប់ធ្វើឲ្យប្រជាជនកម្ពុជាយើងមានការខឹងសម្បារហូតដល់មានការវាយប្រហារទៅលើស្ថានទូតថៃនេះប៉ុន្តែរហូតមកដល់ប្រមាណឆ្នាំក្រោយនេះយើងឃើញថាសារព័ត៌មានយើងហាក់ដូចជាដើរទៅទី លោកភាសាក្នុងការជំរុញឲ្យមានសន្តិភាពនិងជំរុញឲ្យមានការរួបរวมអញ្ចឹងចំពោះសំណុចវិជ្ជមាននេះយើងប្រសើរចំពោះសារព័ត៌មានកម្ពុជាយើងគឺលោកភាសានេះអាចដោយសារតែកម្រិតនៃវិជ្ជាជីវៈរបស់អ្នកសារព័ត៌មានយើងមានភាពខ្ពស់ខាងការភាសាឡើងជំនុំបាទតកតងទៅនឹងប្រព័ន្ធផ្សព្វផ្សាយបែបថ្មីឃើញថាមានការលើកឡើងពីប្រភេទព័ត៌មានខ្លាំងខ្លាយច្រើនបាទ fake news ជាពិសេសនៅតាមបណ្ដាញសង្គម Facebook តាមរយៈនេះលោកយល់ថាវាជាការប្រឈមថ្មីមួយទៀត ក្នុងការយកព័ត៌មានបែបនេះមកផ្សាយបន្តដោយមិនបានស្រាវជ្រាវឲ្យគ្រប់ជ្រុងជ្រោយនោះបាទបាទតាមពិតទៅប្រព័ន្ធផ្សព្វផ្សាយបែបថ្មីដែលយើងខាងប្រព័ន្ធផ្សព្វផ្សាយសង្គមក្នុងប្រទេសកម្ពុជាយើងដែលយើងនិយមប្រើ Facebook ហើយនិងYouTubeប្រព័ន្ធផ្សព្វផ្សាយបែបថ្មីប្រព័ន្ធផ្សាយសង្គមនេះគឺជាឱកាសល្អប្រសើរមួយសម្រាប់ប្រជាជនដែលគាត់អាចចូលរួមដោយផ្ទាល់ចំពោះដំណើរការងារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាប៉ុន្តែការចូលរួមដោយផ្ទាល់នៅក្នុងដំណើរការលទ្ធិប្រជាធិបតេយ្យនេះតាមរយៈបញ្ចេញនូវទស្សនៈទាំងបញ្ហាជីវភាពប្រចាំថ្ងៃបញ្ហាសង្គមក៏ដូចជាបញ្ហានយោបាយមានន័យនឹងគឺថាវាអាចមានកំហុសឆ្គងខ្លះ ដោយសារទីមួយសម្រាប់នៃការយល់ដឹងនិងការទទួលខុសត្រូវរបស់សាធារណជនដែលត្រូវតាមប្រព័ន្ធផ្សព្វផ្សាយសង្គមនោះគាត់នៅមានកម្រិតនៅឡើយហើយទីពីរគឺអាចមានបញ្ហាដោយសារតែសារព័ត៌មានខ្លះប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនេះគឺជាប្រភពនៃព័ត៌មានដើម្បីធ្វើសេចក្តីរាយការណ៍ព័ត៌មានបន្តទៀតហើយតាមសេចក្តីរាយការណ៍កន្លងមកឃើញថាមានប្រព័ន្ធផ្សព្វផ្សាយសង្គមខ្លះជាពិសេស Facebook នឹងត្រូវបានគេបន្លំមួយមនុស្សទាំងរហូតដល់ហ៊ានយកក៏ដាក់ដឹកនាំធ្វើជាភេទបរិវត្តហើយអាចបន្លំចែកខ្លាយព័ត៌មានរាយការណ៍ដល់សាធារណជនអញ្ចឹងហើយនេះគឺជាការព្រួយបារម្ភមួយដែលខ្ញុំគិតថាយើងជាអ្នកសារព័ត៌មានវិជ្ជាជីវៈជាអ្នកសារព័ត៌មានជាអាជីពយើងគួរតែឈានមុខ ហើយគួរតែមានវិធីសាស្ត្រដើម្បីចែកឲ្យដាច់អ្វីដែលជាព័ត៌មានពិតប្រាកដហើយអ្វីដែលជាព័ត៌មានដែលខ្វែងច្រឡំ បាទមានតែការប្រយ័ត្នប្រយែងដោយអ្នកកសែតខ្លួនឯងទេឬមួយក៏តម្រូវឲ្យមានបទដ្ឋានច្បាប់ណាមួយសម្រាប់គ្រប់គ្រងលើបញ្ហានេះវាចាំបាច់ទេបាទចាំតើយើងជាអ្នកប្រកបអាជីពផ្នែកសារព័ត៌មានយើងតែងព្យាយាមរៀបចំ បទបញ្ញត្តិដែលខ្លួនឯងដូចជាយើងរៀបចំសិក្រមសិលធម៌វិជ្ជាជីវៈតែតម្រូវនៅវិជ្ជាជីវៈរបស់យើងឲ្យកាន់តែល្អប្រសើរជាជាងឲ្យស្ថាប័នរដ្ឋាភិបាលហ្នឹងគាត់បង្ខំច្បាប់ដើម្បីឲ្យយើងតើគ្រប់តាមនោះទីគួរតាគឺថាយើងជាអ្នកប្រកបវិជ្ជាជីវៈសារព័ត៌មានជាជីវិតនេះយើងគួរតែកែតម្រូវនៃការអនុវត្តការងាររបស់យើងឲ្យកាន់តែល្អប្រសើរឡើង
បាទលោកមានឈានរកកាលពីពេលថ្មីថ្មីនេះប្រទេសកម្ពុជាបានធ្លាក់ចំណាត់ថ្នាក់សារព័ត៌មាននឹងចំនួន4លេខដោយឈរនៅលេខរៀងទី132ក្នុងចំណោម180ប្រទេសការធ្លាក់លេខរៀងដល់ក្បួនកម្មនេះជាសញ្ញាមួយមិនល្អឬក៏មិនមានអ្វីជាធ្ងន់ធ្ងរទេតាក់ទងទៅនឹងសេរីភាពសារព័ត៌មាននៅកម្ពុជាបាទ ก็คือสัญญาณมันอ๋อมุ่งสัญญาณเนี่ยสามปอนด์เมียนยืมวัวยืมตายแต่กระทาสไลด์ที่สามปอนด์เมียนเรียบร้อยเชื่อรู้เสียงพอสั่งยืมยืมแรงยืมร้อนแรงแล้วสัญญาเวียดแฉะถอยคร้อยหายยืมปลาอารมณ์จะมุกเยอะนะจังยืมร้อนสัญญาจังยืมตุ๊บตุ๊บรู้สัวนี่ลำไยกับมาเวียดแฉะถอยคอยมาวิ่งจังเราสัญญาดอนกระบุนเล็กลงเงินกรองใจเชื่อสัญญาเคราะห์สัญญาเนี่ยสามปอนด์เมียนเต้แต่ก็เชื่อสัญญาณมันอ๋อสัญญาเปิดมุกมอดในประเทศกัมพูชายืมตัวหน
ដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរិញ្ញាអេហ្វអ៊ីយើងខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទអរគុណអ្នកជំនាញមានបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្ន
phê thò mà chết. Sẽ có một chí lại ai kể tên ở Campuchia CUS, sắc xa đã bị côn hợp hiếp, sắc xa đã bị xâm mặt đập hiếp và chỉ trị vẽ, sắc xa nơi CUS. Sẽ hạ có sở rây riêng khám ái, luộc bằng lại sở rây riêng, phải chờ sở rõ sát để khi nhìn chết kì mì bốn, xôn tẹo tông lệnh tù rõ sắp, xôn chân sở bàm pi, pi rồi cài sở bàm buôn, bàm buôn rồi hộp sở bấy, rưu xôn đọc pi, bày rồi đọc, pi rồi xam sở bùn. Pritaka on ra chiếc bà châm thầy. នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីការតស៊ូមតិរវាងបេក្ខជនប្រធានាធិបតីបារាំងទាំងពីរអាចបដូរទៅនៅនៃបោះឆ្នោតដែរឬទេជុំវិញព័ត៌មាននេះយើងមានបាត់អន្តរកម្មពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរសុផាន់សុកមិញនៅយុគនេះបេក្ខជនប្រធានាធិបតីបារាំងដែលត្រូវប្រកួតប្រជែងគ្នាផ្ដាច់ព្រាត់នៅជុំទី2ដណ្ដើមយកតួនាទីកម្ពុជាប្រមុខរដ្ឋបារាំងន
ហើយសម្រាប់ការតស៊ូមតិមួយទល់នឹងមួយរវាងបេក្ខជនប្រធានាធិបតីនៅពីបីថ្ងៃមុនការបោះឆ្នោតនេះធ្លាប់មានប្រវត្តិរៀបចំធ្វើឡើងតាំងតែពីជាង40ឆ្នាំមកហើយដោយមានអ្នកតាមដានទស្សនាប្រមាណពី15ទៅ30លាននាក់ជាពេលវេលាដ៏សំខាន់បំផុតនៃយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីដែលមិនមែនត្រឹមតែជាឱកាស លំអិតនឹងការពៀកកម្មវិធីនយោបាយរបស់បេក្ខជននីមួយៗទេតែក៏ជាពេលដែលត្រូវបង្ហាញអំពីបុគ្គលិកលក្ខណៈពីព្រោះថានៅក្នុងចំណោមបេក្ខជនទាំងពីរនេះសព្វានមានម្នាក់នឹងក្លាយទៅជាប្រមុខរដ្ឋដឹកនាំប្រទេសអនាគតថ្មីកម្មវិធីនេះ ត្រូវបានរៀបចំឡើងដោយប្រុងប្រយ័ត្នបំផុតទាំងទម្រង់និងខ្លឹមសារធ្វើយ៉ាងណាឲ្យមានសមត្ថភាពទាំងពេលវេលានិងទំនិញរំយើងនយោបាយសោះការកឹកគូយ៉ាងល្អិតល្អន់មែនទែនគឺតាំងតែពីប្លង់ថតកៅអីអង្គុយសីតុណ្ហភាពនៅក្នុងបន្ទប់ផ្សាយការលម្អឆាកពលគឺវាមានវិធានដល់ទៅ26ចំណុចឯណោះសព្វានចាជំនួបជជែកដេញដាល់មួយទល់នឹងមួយនេះគឺតែងតែប្រព្រឹត្តរៀបចំធ្វើជារៀងរាល់ការបោះឆ្នោតប្រធានាធិបតីប៉ុន្តែចុះហេតុអីបានជាទ
ពីបេតិកជនប្រធានាធិបតីដែលជាគូប្រជែងនៅគ្នានោះសត្វតែជាអិសរជនប្រសូតចេញពីដំណាងបញ្ញោបាយធំធេងជាប្រពៃនេះដែលយើងធ្លាប់និយាយថាម្នាក់ជាស្ដាំនិយមនិងម្នាក់ខាងឆ្វេងនិយមប្រជាពលរដ្ឋមានទម្លាប់នេះប្រកាន់និន្នាការនយោបាយច្បាស់លាស់ មកខាងជាអ្នកស្រីមកខាងជាអ្នកសង្គមនិយមមានន័យថាការជជែកដេញដោលគ្នាមិនអាចធ្វើឲ្យត្រឡប់ចាក់នំសកម្មជនបកមកខាងទៅឲ្យមកខាងទៀតបានឡើយក៏ប៉ុន្តែនៅលើកនេះសព្វ័នតាំងតែពីជុំទី1មកគេសង្កេតឃើញមានលក្ខណៈប្លែកខុសពីការបោះឆ្នោតប្រធានាធិបតីសពមួយដងមានបេក្ខជនដល់14រូបបានទទួលសម្លេងប្រកាសគ្នានិងដាច់ខ្លាំងនៅជុំទី1ហើយនៅក្នុងនោះបេក្ខជនពីររូបដែលមិនមែនជាតំណាងបស្ដាំ និយមឬក៏ឆ្វេងនិយមធំធំនោះជាអ្នកនាំមុខគេទៅវិញហើយនឹងត្រូវរមុកប្រកួតប្រជែងដាច់ព្រាត់នៅជុំទី2
គឺលោកម៉ានីអែលម៉ាក្រុងនៃចលនាអង្ម៉ាស្ដែលតាំងខ្លួនជាអ្នកកណ្ដាលនិយមជាចលនាថ្មីនិងលោកស្រីម៉ារីនលឺពេននៃបរណសេដែលជាបក្សស្ដាំជ្រុលនិយមបេក្ខជនប្រធានាធិបតីនៃបរណសេដែលស្ដាំនិយមនេះទៀតសោតក៏មិនធ្លាប់ដែលបានចូលធ្វើតស៊ូមតិនៅក្នុងប្រវត្តិរបស់ឆ្នាំប្រាំដែរនេះគឺជាលើកទី1ហើយការពីឆ្នាំទី2007គណៈបកនេះធ្លាប់បានឈ្នះឆ្នោតម្ដងក៏ប៉ុន្តែគូប្រជែងបានបដិសេធមិនធ្វើការតស៊ូមតិ
បូកផ្សំនឹងភាពមិនច្បាស់លាស់ផ្នែកនយោបាយទូទៅនៅក្នុងប្រទេសផងការខកចិត្តរបស់សកម្មជននិងបកធំធំប្រជាពលរដ្ឋដល់ទៅ 18% លឹងលឹះសពមួយដងហើយអាចបង្កភាពភ្ញាក់ផ្អើលផងកថាបានបើសង្កេតទៅលើកម្មវិធីនយោបាយនិងបុគ្គលិករបស់បេក្ខជនប្រធានាធិបតីទាំងពីរចាសសុកមិញមកដូចនេះមិញមានន័យថាក្រោយការតស៊ូមតិនេះរួចអាចនឹងមានការផ្លាស់ប្ដូរទៅនៃបោះឆ្នោតឬក៏ប្រជាពលរដ្ឋអាចនឹងប្ដូរចិត្តមែនទេគ្រប់គ្នាសុទ្ធតែបារម្ភអំពីបញ្ហានេះសព្វផងប៉ុន្តែយើងមិនអាចទន់ដឹងបានទេដល់រាប់ណាការស្ទង់មតិក្រោយកម្មវិធីជជែក ដេញដោលនោះមិនទាន់បានផ្ដោចម្លើយនៅព្រឹកមិញគេគ្រាន់តែដឹងថាការស្ទង់មតិចុងក្រោយបង្ហាញថាបេក្ខជនមួយក្រុមនៅតែនាំមុខឈ្នះលោកស្រីម៉ារីនលឺពេនដដែលក្នុងសម្លេង 56% ក្នុងកម្មវិធីជជែកដេញដោលនេះនឹងក្លាយទៅជាប្រធានាធិបតីគ្រប់គ្រប់គ្នាជាឧទាហរណ៍ជាក់ស្ដែងនៅក្នុងសម័យឆ្នាំ1996ឬ 1991ម្ដងហើយបើនៅក្នុងសម្ពាធថ្មីៗនេះទៀតក៏ដូចគ្នាក្នុងសម័យលោកនីកូឡាសាគូស៊ីដែលបានរក្សាភាពស្ងប់ស្ងាត់នាំមុខគេក្នុងឆ្នាំ2007នោះអាចគ្រប់គ្រងបានល្អនៅក្នុងពេលតស៊ូមតិជាមួយនឹងលោកស្រីសេកលែនរ៉ាយ៉ាដែលជាគូប្រជែងលោកក៏បានក្លាយទៅជាប្រធានាធិបតីដោយដែលការស្ទង់ម
ទល់នឹងប្រតិកជនប្រធានាធិបតីដ៏មានប្រជាប្រិយភាពខ្លាំងលោកហ្វសូហូឡង់លោកនីកូឡាសាគូស៊ីបានចាប់ផ្ដើមធ្វើការតស៊ូមតិរបៀបដូចជាចាញ់ច្រាបយ៉ាងម៉េចទេបណ្ដោយឲ្យលោកហូឡង់ប្រើពាក្យតាំងខ្លួនជាប្រធានាធិបតីឥតដាច់ឥតឈប់រហូតទាល់តែលោកហូឡង់បានជាប់ឆ្នោតជាប្រធានាធិបតីមែនដូច្នេះសព្វថ្ងៃជាសរុបទៅគេអាចសន្និដ្ឋានបានថាការជជែកដេញដោលតាមកញ្ចក់ទូរទស្សន៍តែពីបីថ្ងៃមុនការបោះឆ្នោតជុ
ក្រៅពីការណីលោកម៉ាក្រុងនិងលោកស្រីម៉ារីនលឺពេននៅយប់នេះក៏ទំនងជានឹងមិនខុសពីការចំណាំមុនឡើយហើយក៏គ្មានហេតុការណ៍ភ្ញាក់ផ្អើលណាមួយឲ្យព្រៀងទុកផ្ទុះឡើងនៅក្នុងកម្មវិធីនិងក្រៅកម្មវិធីតស៊ូមតិនេះទៅចុះក៏ប៉ុន្តែជាថ្មីម្ដងទៀតសព្វផាន់បញ្ហានៅត្រង់ថាទាំងលោកម៉ាក្រុងនិងលោកស្រីម៉ារីនលឺពេន បត់យូកាសាឡារីធនីភ្នំពេញអំឡុងបុណ្យចូលឆ្នាំខ្មែរបានអនុញ្ញាតឲ្យសិស្សានុសិស្សនិងអ្នកដំណើរអាចឆ្លងកាត់ជាបណ្ដោះអាសន្នលើស្ពានអាកាសថ្មជើងកាត់ទៅទឹងផ្លូវលើកទី1នៅកម្ពុជាដែលមានទីតាំងនៅម្ដុំផ្សារជំពូវ៉ាន់រាធានីភ្នំពេញពលរដ្ឋនិងសិស្សានុសិស្សភ្នាក់ងារចរានសតែទទួលស្គាល់ថាមានស្ពានអាកាសថ្មជើងនេះបញ្ចប់ការស្ថាបនាបានជាង90%ហើយចំណែកការដាក់ដំបូលរួមទាំងការប្រកាសឲ្យប្រើប្រាស់
ប្រសិនបើលោកអ្នកធ្វើដំណើរតាមផ្លូវជាតិលេខ4ចេញពីរាជធានីភ្នំពេញឆ្ពោះទៅខេត្តកំពង់ស្ពឺឬខេត្តព្រះសីហនុទៅដល់ត្រង់ចំណុចផ្សារចម្ពោះវ៉ាន់ក្នុងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យឬបានចម្ងាយប្រហែល4គីឡូម៉ែត្រពីប្រលានយន្តហោះអន្តរជាតិភ្នំពេញលោកអ្នកនឹងបានឃើញស្ពានអាកាសថ្មើរជើងកាត់ទៅទាំងផ្លូវចំនួន2ដែលយូរៗម្ដងទើបមានកូនសិស្សតូចៗនិងអ្នកដំណើរឆ្លងកាត់ស្ពានទាំងពី
ចរាចរណ៍មកមានញឹកមានឡានកុងតឺន័របកកាត់មិនសូវដាច់ម៉ូតូបើកខ្វែងខ្វាត់មើលមិនយល់ទិសដៅខណៈដែលមន្ទីរសាធារណៈការក្រុងកំពង់ជុះជួលលូតាមសងខាងផ្លូវគឺជាទិដ្ឋភាពធម្មតាសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្បែរការដ្ឋានស្ពានអាកាសថ្មើរជើងលើកដំបូងនៅក្នុងប្រទេសកម្ពុជាតាំងពីនេះ ក្នុងសម្ភារបំពាក់អាវសសម្ពុតខៀវដែលឆ្លងស្ពានអាកាសថ្មើរជើងនៅមុខវិទ្យាល័យចម្ពោះវ៉ាន់តែម្នាក់ឯងដោយប្រញាប់ប្រញាល់បំណងឈ្មោះទៅផ្ទះវិញយុវសិស្សកឹមស្រីលេងជាសិស្សចល័តថ្នាក់ទី11នៃវិទ្យាល័យហ៊ុនសែនចម្ពោះវ៉ាន់បានបញ្ជាក់ថាតាំងពីស្ពាននេះដាក់ឲ្យឆ្លងកាត់មុនចូលឆ្នាំខ្មែរមកនាងតែងតែឆ្លងទៅសាលានិងឆ្លងមកផ្ទះវិញទាំងព្រឹកនិងល្ងាចមិនដែលខានឡើយហើយលែងហ៊ានប្រថុយឆ
tới khả nó màu vàng màu lườn hay pe viên bàn slong pe những nước việt xuống á mình sai bảo làm tha khổ thân ai pe đa ấy có mình qua lạc lại khổ thân ai đấy សម្រាប់យុវសិស្សវ័យ15ឆ្នាំរូបនេះវត្តមានស្ពានអាកាសថ្មើរជើងគឺមានត្រឹមតែគុណសម្បត្តិវាបន្ថយភាពគ្រោះថ្នាក់ចរាចរណ៍ហើយធ្វើឲ្យអ្នកចរាចរណ៍នោះស្រួលអ្នកជិះតាមផ្លូវនឹងអត់មានខ្វល់ថាជាអ៊ីតឡើយវាជួយបន្ថយការស្ទះផ្លូវហើយនឹងពេលអ្នកឆ្លងទៅវិញទៅមកនឹងវាមានខ្លាចផ្លូវគ្រោះថ្នាក់អ្នកដំណើរអ្នកទៀតដែលកំពុងឆ្លងស្ពានអាកាសអ្នកស្រីផាន់ចន្ទថាវីបានអះអាងថាទាំងអ្នកស្រី
miền ấy miền bắc canh đây thầm tư là o ăn thầm bầu là miền thầm bầu đây một miền thầm bầu là o thầm bầu mà ông bị sai sai mà chui ơi để chẹt không cá phơi đầm nào lang cho nhức nhọp liêng ấy có chui đau mà tật ấy vừa sa phiền chấn dây đặc nhâm tham bờ miền thầm bầu là o sầm rạp sạt trái với hà sập chân ruộng ní biển ác cả thầm chướng miền chầm lạnh mũi chầm luôn cua tại cái lầm o ngày muốn mình đào con đào lưỡi phiên không phải nơi làm thấm nhưng mà phải bọc cái tay tha muốn lo một tha việc bán để tha phiên nó vừa đôi khó song đan tích cùng một ai tha bàn trời tích cùng ai phải kiện cho ba để tha lời hàng nó của chi hàng này của chi riêng một ai tha phiên nó sọc được bài gì thưa anh nhàng băng thằng mới chết cầm ơi lan một tàu chi ở chi ta lời dân thọ ba đó cầm ơi xây từ xa tuổi khai không may xong toàn đó phải thực hiện luật sư sụt thi một tray polisara cho Johnny Watt với học sinh mới chín năm thay trang hot tech tech nộp bị đá đo chấm lại cana spin akat tham gia chương mục vị trí lại chấm phù hoàn xong rồi ngay tôi bây giờ làm hot mới lâu đời xong về xuống trong ao trong xa xa nó sơ khúc hay là phơi đầm nào tam lâu xuống là vì mình vạ xong rồi bị mốt nữa នៅសាលាបឋមសិក្សាចម្ពោះវ៉ាន់អេណោះវិញយុវសិស្សស្រីរៀបវ័យ12ឆ្នាំបានបញ្ជាក់ថានៅមុនពេលមានស្ពានអាកាសថ្មើរជើងស្រីរៀបតែងតែឆ្លងថ្នល់មករៀនដោយមានប៉ាជាអ្នកជួយឆ្លងថ្នល់តែនៅពេលនេះនាងអាចឆ្លងស្ពានជាមួយមិត្តភក្តិបាន យើងជិះថាឆ្លងស្ពានឬឆ្លងថ្នល់មួយណាស្បាក់ទៀតឆ្លងស្ពានសម្រាប់ធានជាងឆ្លងថ្នល់ឆ្លងផ្លូវចឹងខ្លាចឡានខ្លាំងតូគូតែបើឆ្លងស្ពានស្រួលគ្រាន់ដាល់ជោគជើងតិចគូខ្ញុំសូមផ្ដាំផ្ញើមិត្តភក្តិឲ្យឆ្លងស្ពានក្នុងអ្នកកុំឲ្យឆ្លងថ្នល់ព្រោះឆ្លងស្ពានមានសម្រាប់ធានជាងឆ្លងថ្នល់ ดิยุสลาปฐมศึกษาจำปูวอนลูกเริ่มเรดบานมาจากท่าในเปิลอัตตอนเมียนสเปียนกุมารมูจำนวนแตงแต่หมกเรียนยืดยาวแต่ในเปิลเมียนสเปียนสร้างแตงลูกแตงหมกเรียนอย่างเตียงตัวลูกเริ่มเรดบานมาแถมท่าโดยซาสลาเรียนเมียนสะจรานเชียงบุญปอนเนะอมลองมองสะเจงปีสลาอาจยังเสียจราจรประหารดอกประมิตีทบัดเนี่ยทว่าเชื่องแตงแต่ฉลองสเปียนจำในเนี่ยจีกองโมโต้เต้าตึกบัดฉลองทนอลในหมกวิเชลัยจำปูวอน
បាទសិនតារាក្រុងមិនធ្វើស្ពានឲ្យកុមារទាំងអស់ត្រូវបានឆ្លងកាត់ខ្នល់ដោយខ្លួនឯងហើយពេលចាញ់យើងមានសន្តិសុខសាលគាត់ជួយតែដល់ពេលចូលមកមករៀនគឺគាត់ទៅឆ្លងដោយខ្លួនឯងប៉ុន្តែក្រោយពីស្ពាននេះដល់ឲ្យការប្រើប្រាស់ដាសនយើងឃើញថាកុមារទាំងអស់ត្រូវបានឡើងលើស្ពានឆ្លងទៅប៉ែកម្ខាងទៀតហើយក៏អរគុណដែរចំពោះសាលារដ្ឋនេះភ្នំពេញដែលបានធ្វើស្ពានឆ្លងនៅមុខសាលទាំងបឋមសិក្សាទាំងវិទ្យាល័យចម្
ដែលមានតម្ងន់ឬក៏ទីទួលសម្រាប់ការពារនៅពេលដែលកុមារឆ្លងភាគច្រើនរថយន្តឬម៉ូតូអាចគាត់បើកលឿនហើយបើបានទីទួលគេហៅថាទួលទៅគាត់កាត់បន្ថយនៃការលឿនរបស់គាត់មក ពីអាកាសថ្មជើងទាំងពីរនេះនឹងត្រូវទម្ងន់សាសាឡាទាំងវងទាំងវងតែពីពេលប៉ុណ្ណោះគឺអំឡុងពេលចេញពីសាឡារៀនថ្ងៃត្រង់និងពេលល្ងាចចំណែកចន្លោះពេលទាំងពីរនេះគឺមានតែសិស្សនិងអ្នកដំណើរតិចតួចប៉ុណ្ណោះដែលជ្រើសយកការឆ្លងស្ពានការដែលអ្នកដំណើរជ្រើសយកការឆ្លងផ្លូវថ្នល់មិនឆ្លងស្ពានព្រោះតែស្ពានខ្ពស់ឡើងទៅហត់ឡើងទៅដល់មានអារម្មណ៍ថាក្តៅផ្លូវទៅកាន់ចន្ទដាក៏មិនមានសុវត្ថិភាពលោកបូរ
ពេលខ្លះក៏ឆ្លងនៅផ្លូវកាត់យកបណ្ដោយវាឡើងទៅហត់ហត់ទៅដល់លើក្តៅដែរដល់ដូចនៅថៃហើយនៅថៃគេធ្វើតំបូលរបស់បងឡើងទៅថៃដែរបាទខ្ញុំឆ្លងទៅបងកតែបើនៅថៃគេធ្វើដល់កែមកឡើងចុះស្រួលអានេះឆ្លងផ្លូវហើយឡើងស្ពានឡើងស្ពានចុះស្ពានមកឆ្លងផ្លូវទៀតបើបាក់អានឹងយើងផ្លូវកែមកែមណាមើលព្រួយម៉ូតូឡានមានប្រចាស់មានបណ្ដោយទៅមកអត់តានមានអីផងទេមើលមើលទៅ លោកសានភិរុនអាយុ23ឆ្នាំអាជីវករលក់ទូរស័ព្ទនៅកូស្ពានយល់ថានៅពេលបញ្ចប់ការសាងសង់ស្ពានសិស្សរួមទាំងអ្នកដំណើរនឹងងាកមកឆ្លងស្ពានយ៉ាងប្រកប ខ្ញុំកាលណាដោយសារទីមួយគឺផ្លូវក៏គាត់តាន់ធ្វើហើយនៅពេលដែលគាត់ធ្វើផ្លូវហើយគឺទ្រូងផ្លូវកណ្ដាលគឺគាត់បិទអស់ហើយតែពេលចឹងធម្មតាយើងត្រូវជំរើសមួយគឺឆ្លងស្ពានអត់មានថាឆ្លងកាត់តាមផ្លូវក្នុងការដែលព្រោះឡានកុងតឺន័រធំៗច្រើនហ្នឹងហើយខ្ញុំធ្លាប់ឆ្លងកាត់ដែរអត់អីទេគាត់ថាធម្មតាយើងត្រូវការឆ្លងម្ដងទៀតចឹងណាឥឡូវវាអត់មានទួលដល់ពេលចឹងមានឡានម៉ូតូឆ្លងច្រើន ហើយសម្រាប់ក្មេងៗគឺពិបាកឆ្លងកាត់ដែរហើយមែនតើតើខ្ញុំមើលនៅក្នុងប្លង់វាដូចជាខុសណែខ្ញុំឃើញខុសគ្នាច្រើនក្នុងប្លង់វាមានដបូលតែដើម្បីមែនតើអត់មានអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមានភក្តីបានបញ្ជាក់ថាការជ្រើសរើសទីតាំងផ្សារចម្ពោះវ៉ាន់ដើម្បីសាងសង់ស្ពានអាកាសថ្មើរជើងគឺដើម្បីរំដោះការកកស្ទះចរាចរណ៍រួមទាំងការពង្រីកផ្លូវជួសជុលនូវនិងធ្វើចំណតរថយន្តស្ពាននេះមានកម្ពស់ 6.5 ម៉ែត្របណ្ដោយ 23.3 ម៉ែត្រទទឹង 3 ម៉ែត្រកាំចន្ទដើរ 1 ម៉ែត្រ.2បង្កាន់ដៃ 1.2ម៉ែត្រកន្លះមានបីលីងសរុបទៅមក 6 លីងលោកបន្ថែមថាស្ពាននេះស្ថាបនាបានជាង 90% ហើយបច្ចុប្បន្នមន្ទីរសាធារណការក្រុងកំពង់រៀបចំដំឡើងដំបូលស្ពានស្លាកសញ្ញាគំនូសចរាចរណ៍ភ្លើងស្តុបដើម្បីរៀបចំសុវត្ថិភាពនិងលំហូរចរាចរណ៍ឲ្យបានប្រសើរ ហើយឥឡូវនេះគេកំពុងតែរៀបចំដំបូលនឹងពួកកន្លែងខ្លះយើងអាចស្ថាបនាមកគឺយកមកដំឡើងមកដល់ពេលនេះស្គីនគៀននេះគេកម្រើលបេតុងវិញពួកយើងមិនរត់ទៅជាផ្លូវទេពួកកន្លែងហ្នឹងមិនមែនកន្លែងដែលមានចរាចរណ៍កន្លែងមានចរាចរណ៍គឺយើងមានប្រមូលខ្សែអាន់ដឺអាប្រេកហ្នឹងហើយអញ្ចឹងយើងមានកម្រើលបេតុងសងខាងហ្នឹងមិនតិចហ្នឹងគឺដើម្បីយើងធ្វើជាចំណតហ្នឹងប៉ុន្តែមែនទេនៅតែមានអ្នកគេបើកបរលើផ្លូវហ្នឹងដោ
ថាផ្លូវវាយើងចង់មិនទេដែរឲ្យតែថាមានចន្លោះមានប្រហោងសង់ម៉ូតូហ្នឹងអញ្ចើមផ្លូវដើរហ្នឹងក៏ជិះនៅលើហ្នឹងទៀតឲ្យតែអាចទៅបានគឺការមិនគ្រប់ច្បាប់របស់បុគ្គលរបស់ជាប្រពៃជាមួយចំនួនអានេះយើងតែទទួលស្គាល់អានហ្នឹងឯងដូចក៏ជាកតាមួយដែលរងឯងប្រកាសជាការកកស្ទះចរាចរណ៍គួរក៏អត់គ្រប់ច្បាប់តែម្ដងទៅបានគឺទៅមិនគិតថាប្រអប់បន្តិចទៅអាចធ្វើចរាចរណ៍ទៅនៅធូរស្ដើងបន្តិចទេបើនិយាយថាទៅ
ដែលកំពុងសិក្សាពីលទ្ធភាពស្ថាបនាស្ពានអាកាសថ្មើរជើងជាច្រើនកន្លែងបន្ថែមទៀតដោយផ្អែកទៅតាមស្ថានភាពទីតាំងជាក់លាក់ដែលកកស្ទះខ្លាំងនិងស័ក្តិសមទៅនឹងការសាងសង់ស្ពានអាកាសថ្មើរជើង សុខភាពនិងអនាម័យ
ចុកឆ្អល់នៅក្នុងពោះផ្នែកខាងលើជួនឈឺខ្លាំងជួនឈឺតិចញយញយទៅដែលអាចផ្ដល់ជាការរំខានយ៉ាងខ្លាំងតែនេះជាសញ្ញារោគនៃការឈឺក្រពះរលាកក្រពះទីដឹងតែហេតុអ្វីបានជាមានករណីរលាកក្រពះនេះកើតឡើងហើយថាត្រូវធ្វើដូចម្តេចទៅបញ្ជីពីបាននិងត្រូវព្យាបាលដោយវិធីណាសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងអ៊ីនសុកមិនជាមួយនឹងវិជ្ជបណ្ឌិតគីវុឌ្ឍាគ្រូពេទ្យឯកទេសជំងឺថ្លើមក្រពះពោះវៀននិងមន្ទីរពេ
ជំងឺក្រពះឬក្រពះតើជំងឺក្រពះអាចពិតប្រាកដដែលយើងជួបប្រទះញឹកញាប់ជាងគេនោះជាជំងឺអ្វីខ្លះទៅដែរចា៎ជំងឺក្រពះដែលយើងជួបជាញឹកញាប់មានជំងឺរលាកក្រពះជំងឺខ្សោយក្រពះជំងឺដំបៅក្រពះហើយនិងជំងឺច្រាលជាតិអាស៊ីតឡើងមកលើចា៎តែក្នុងចំណោមជំងឺទាំង4ហ្នឹងដែលយើងជួបច្រើនជាងគេនាពេលបច្ចុប្បន្នគឺជាជំងឺខ្សោយក្រពះជំងឺរលាកក្រពះ ក៏យើងជួបច្រើនដែររលាកក្រពះនេះសម្គាល់រោគសញ្ញានៃជំងឺបានយ៉ាងដូចម្ដេចដែរតាមធម្មតាជំងឺក្រពះជំងឺរលាកក្រពះជំងឺខ្សោយក្រពះជំងឺដំបៅក្រពះរោគសញ្ញានេះគឺប្រហាក់ប្រហែលគ្នាបើសិនជាយើងនិយាយផ្ដោតទៅលើជំងឺរលាកក្រពះតែមួយគឺរោគសញ្ញានេះស្ដែងឡើងជាធម្មតាបើយើងមិនវិបាកក្នុងការបែងចែកថាតើវាជារោគសញ្ញារបស់ជំងឺដំបៅក្រពះ โรคสัญญารบสัญญาระเบียบแปะหรือมวยก็จึงมีสาวกระเปียโรคสัญญารบสัญญาระบอบวิ่งแต่เกิดการจุดเตี้ยเหนียวยิงเคสคือวิสูดอาเมียนการจกชอในขนมปุ๊กเกี่ยวกับเส้นไหนคังเลือในจงหลังหามและจึงมีย้ำชับแอะคือมวยก็มีอาการเกี่ยวกับต้องชอที่บาดตรอมในขนมปุ๊กโรคสัญญามวยจึงเงินเทียบได้ที่อายสังเกตคือได้กลายเป็นนั้น คืออย่างเช่นนี้จะต้องช่วยมวยหนึ่งการเกมมันลุกก่อนมีอารมณ์ทับอารมณ์เฉยเยี่ยชีโรคสัญญาบรรทบมาซ้อมหลายยื่นชูปฏิญญาเงียบแต่จิการปฏิได้เกี่ยธาปัญหาพลอยจัดคิสเตรก็จิมูลเหตุน้อมอายุนี้ปัญหากระเปียได้จิการตรมตรึปัญหาเตรอาจีปัญหามุ้ยบรรดาหลายยื่นจึงมีกระเปียได้ที่มาของการเฉียบมา โดยให้ได้ยินดังคาในขนมคู่กับบ้านมนุษย์ยืงยืงมีประปอนปีประปอนมุ้ยคือวีบัญชีโดยออโตเมติกโดยทางยืงมันบัดการบัญชีติคือวีอนุวัตคืออะไรประปอนมุ้ยคิดถึงถ่ายการบัญชีโดยจีเยอะน้ายืงกัดจัดการระบบการบิดเซนนั่นคือถ่ายการบัญชีมันใช้ประปอนออโตเมติกมุ้ยคิดที่ว่าทำบัญชีมีโดยจีแบบดวงยืง ยังดอกทางหามจอหน้าบอกเบ็ดดวงจอหน้าพอกับเป็ดตัวเวียนได้เวียนเฟอร์กาเป็นอะไรยังยำสมัยอาหารตื้ออันนั้นคือยังออกจากมาจากจีตื้อคือเวียนเฟอร์กาเอาออโตเมติกในปีใดมีเงินปัญหาสเตรสจานเยอะพอคู่กับมาจานคู่กับน็อตยังมันอาจจะจ้องอารมณ์บ้างพอป้อนไปจีได้ออโตเมติกนั้นชวนการเวียนเฟอร์กาขอบประดิษฐ์ได้เวียนเฟอร์เอาในเจนเจโรสัญญาไปพิจารณาได้ในเจนเจโรสัญญา คือเวียนในเจนเจโรสัญญาแต่เลยกับแป๊บพอเวียนแต่ยังเคยทานเนี่ยจึงหรือก่อเสียชั้นก็มีอารมณ์ทางจบอ๋อคือเวียนอาจจะจัดหมดฉับเหวช่วงการที่ก่อนอาจอ้วกเนี่ยการอ้วกจงเอาจ้าก็เป็นแต่ตุ้มไปจีขนมโรคสัญญาจุงมือกับแป๊บน้ำมวยก็ได้คือวิธีเมียนแต่มวยกดได้ยังอาจดังประกอบไปเจียท่าจีเมียนอาการจุงมือระเลียกระแป๊บนี้คือเมียนแต่ตัวช่วยใบแต่มวยกดคือการถอดฉลอง การเสียบขังคล้ายคือเหมือนตอนมันกรุกรอนได้จ้ะบาดการเสียบขังคล้ายคือมันอาจเอายังเฟอร์โรคในชายบ้านชาวบ้านรอดเลยการเฟอร์โรคในชายแต่เลยจึงมือกับแปะบ้านชาวบ้านก็คือยังฟังไปแต่เลยการเฟอร์ปีประวัติเนี่ยจึงหรือโรคสัญญาได้ก่อสัญญาเฉยให้หนึ่งจงก็คือยังเฟอร์องดูสกุปปีมาในทางยังเฟอร์การทรงกับแปะ ตามใบมือตาวิมีปัญหาไอ้เดินเดินคลิปในสายกระเป๋าอย่างมือตาในโครงลำหน้าการนั้นตัวในยื่นตรวจถ้ากู้แต่ตัวนู้นคิดทว่ามันนะยื่นใจจริงที่มนุษย์ปีกรมตามใบยื่นดังทางตากอดกู้แต่ตัวเฟอร์กาส่งกระเป๋าหรือมวยก็มันจำบัดคิดทว่ามันนะในเป็นใดเนี่ยจึงหรือมาช่วยนั่งคู่เป็ดยื่นนั่งจับด่านตัวปิดฐานเทียบประวัติจึงหรือบอกกอดการตรวจบอกกอดยื่นระยะเป็นคนมาท้ายว่าสั้นชีเนี่ยจึงหรือ ที่เนี่ยจึงมีแต่ในเขมรก่อนมีอายุเขมรยังมือเธอทางก่อนมันเป็นปัญหาถมดมตีไอการชื่อกับแปลประกอบนั้นจะต้องเชื่อมวยหนึ่งการปลาถนำได้อายปากปอดกับดาวกับแปะหรือมวยก็โรคสัญญาก็ต้องการลางไม่มันเมียนเจียปัญหาโดยเจียการจอกถึงวงครอบครัวเหมือนนั้นมันเมียนการบัดบองกรอบเชียมมันเมียนบอกเชียมออกไหมการจอกกับแปะอายมันจำบาดเจียยังอายเพื่อการเชียบมาก่อนแต่เหมือนน้อง
ប៉ុន្តែនៅក្នុងករណីយើងសង្ស័យថាគាត់អាចមានបញ្ហាដំបៅក្រពះឬមួយក៏មានមេរោគក្នុងក្រពះពេលហ្នឹងយើងអាចធ្វើការសង្កត់ក្រពះគាត់បានពិតទេថាហេតុអ្វីបានជាក្រពះរបស់យើងនេះវាត្រូវរលាកចឹងជំងឺរលាកក្រពះដែលយើងតែតែនិយាយហ្នឹងវាអាចបណ្ដាលមកពីបញ្ហាច្រើនមានដូចជាមេរោគក្រពះដែលគេហៅថាជំងឺរលាកក្រពះដែលបណ្ដាលមកពី ការឆ្លងមកវិញនៅទឹកប្រមាត់មកថាទឹកប្រមាត់ក៏មកណាវាហូរចូលទៅក្នុងពោះវៀនតូចនៅពេលណាមួយនោះដែលចលនាពោះវៀនយើងធ្វើការខុសធម្មតាវាធ្វើឲ្យទឹកប្រមាត់នោះឆ្លាចូលមកនៅក្នុងក្រពះវិញធ្វើឲ្យមានការរលាកក្រពះវាអាចបង្កឡើងដោយការញ៉ាំថ្នាំមួយចំនួនដែលយើងហៅថាជាពួកថ្នាំបំបាត់ការឈឺចាប់ដូចជាពួកអាស្ពីរីនជាដើមដែលអាចបង្កឲ្យជាជំងឺរលាកក្រពះវាអាចបង្កឡើង ដោយសារថ្នាំមួយចំនួនទៀតដែលគេប្រើប្រាស់ក្នុងការព្យាបាលមហារីកហើយនឹងមេរោគផ្សេងទៀតដូចជាមេរោគរបេងក៏អាចធ្វើឲ្យមានការរលាកក្រពះដែរនៅក្នុងករណីដែលមឡាមានជំងឺរ៉ាំរ៉ៃធ្ងន់ពេលនោះមេរោគមួយចំនួនធំអាចបង្កជាជំងឺក្រពះដែលថាមានសភាពធ្ងន់ធ្ងរ ចាក៏ប៉ុន្តែរាល់បញ្ហាធ្ងន់ធ្ងរដែលមាននៅក្នុងក្រពះដូចដែលយើងបានលើកឡើងជាឧទាហរណ៍ទាំងអស់នឹងគឺយើងសិតតែអាចព្យាបាលនឹងការពារបានទាំងអស់ជាធម្មតាយើងអាចព្យាបាលបានប៉ុន្តែវិធីការពារគឺយើងមានការបំបានតិចទៅតាមស្ថានភាពរបស់អ្នកជំងឺយើងឃើញថាជំងឺរលាកក្រពះនេះវាបណ្ដាលមកពីបញ្ហាច្រើនហើយបញ្ហាមួយចំនួនយើងអាចបង្ការបាននិងបញ្ហាមួយចំនួនទៀតយើងអាចបង្ការបានទេ ដើម្បីបង្ការកុំឲ្យមានជំងឺរលាកក្រពះបញ្ហាមួយចំនួនដែលយើងអាចធ្វើបានដូចជាយើងញ៉ាំឲ្យទៀងពេលញ៉ាំអាហារសុខភាពយើងតមនៅស្រាតមនៅបរិយហើយថ្នាំមួយចំនួនដែលតាក់ទងនឹងថ្នាំបំបាត់ការឈឺចាប់មុនយើងប្រើគួរមានការប្រុងប្រយ័ត្នព្រោះថ្នាំទាំងអស់ហ្នឹងអាចធ្វើឲ្យយើងធ្វើទុកនៅក្នុងក្រពះមុននឹងប្រើគួរទៅយើងទៅជួបជាមួយវិជ្ជបណ្ឌិត ដើម្បីឲ្យគេបញ្ជើពីរបៀបប្រើប្រាស់ឲ្យបានត្រឹមត្រូវអ្វីដែលសំខាន់មួយទៀតគឺមេរោគក្រពះមេរោគក្រពះគឺវាឆ្លងពីបុគ្គលមួយទៅបុគ្គលមួយទៅតាមរយៈចំណីអាហារដែលមិនស្អាតកាលណាយើងញ៉ាំចំណីអាហារដែលមិនបានលាងស្អាតនោះវានឹងបង្កឲ្យអាចកើតទៅជារលាកក្រពះដោយសារមេរោគក្រពះដែរតែបញ្ហាមួយចំនួនទៀតយើងអាចបង្ការបានទេដូចជាជំងឺរលាកក្រពះ ដែលបណ្ដាលមកពីការឆ្លងទឹកប្រមាត់ឡើងមកលើជំងឺក្រពះដែលបណ្ដាលមកពីការមេរោគជំងឺមួយចំនួនដែលបង្កឡើងដោយភាពមិនប្រក្រតីនៃប្រព័ន្ធការពាររបស់ខ្លួនយើងហ្នឹងអាហ្នឹងគឺយើងអាចប្រកាសបានទេបាទបើសិនជាក្នុងករណីដែលយើងមានជំងឺរលាកក្រពះនេះហើយយូរយូរទៅមិនព្រមព្យាបាលឲ្យបានជាដាច់ទេថាតើថ្ងៃក្រោយទៅជំងឺនេះ រលាកក្រពះនេះអាចរីករាលដាលទៅជាជំងឺធ្ងន់ធ្ងរឬក៏និយាយស្រួលស្ដាប់ថាដល់ជំងឺមហារីកដែរទេចា៎បាទជាសំណួរល្អមែនទែនដែលខ្ញុំចង់បញ្ជាក់ប្រាប់ដែរធ្វើជាធម្មតាជំងឺក្រពះរលាកក្រពះនៅដំណាក់កាលដំបូងគឺយើងគួរតែធ្វើការព្យាបាលឲ្យបានល្អជាពិសេសគឺជំងឺរលាកក្រពះដែលបណ្ដាលមកពីមេរោគម្យ៉ាងដែលហៅគេហៅថាអេឌីកូបាក់ទែរីបើសិនជា អ្នកជំងឺមានជំងឺរលាកក្រពះហើយគាត់ព្យាបាលមិនបានត្រឹមត្រូវគាត់ទុកឲ្យជំងឺនេះវាវត្តយូរទៅយូរទៅវានឹងធ្វើឲ្យខូចខាតនៅសរសៃកោសិកាខាងលើដែលវាបណ្ដាលអាចបណ្ដាលឲ្យទៅជាដំបៅក្រពះឬមួយក៏មហារីកក្រពះក្នុងរយៈពេលយូរអញ្ចឹងបើសិនជាយើងមានរោគសញ្ញាជាជំងឺក្រពះយើងគួរទៅ ទៅជួបនៅពីគ្រូនឹងគ្រូពេទ្យដើម្បីរកមើលថាតើជំងឺរលាកក្រពះយើងអាចបណ្ដាលមកពីមេរោគអេឡីកូបាក់ទែរីឬអត់តើសត្វតបនៃកោសិកាក្រពះរបស់យើងមានការប្រែប្រួលហើយឬនៅយើងគួរធ្វើការតាមដានដើម្បីការពារកុំឲ្យវាវិវត្តទៅជាជំងឺមហារីកបាទចាអរគុណលោកវិជ្ជាមនិតសូមបញ្ជាក់ថាលោកវិជ្ជាមនិតនៅគីវុធាគឺជាគ្រូពេទ្យឯកទេសជំងឺថ្លើមក្រពះនិងពោះវៀននៅមន្ទីរពេទ្យកាលាម៉ែតក្រុងភ្នំពេញ
វិទ្យុបារាំង RFI ជាថែមរៈភាសាផ្សាយមួយថ្ងៃ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FFV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 8:00 យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មាន២ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7:00 ព្រឹកស្អែកសូមអរគុណសូមជម្រាបលា